នៅព្រំដែនលីបង់ហើយនឹងអ៊ីស្រាអែលការវាយប្រហារសងសឹកគ្នាទៅវិញទៅមករវាងកងទ័ពអ៊ីស្រាអែលហើយនឹងក្រុមហេសប៊ូឡាបានកើនឡើងដល់កម្រិតមួយខ្ពស់ដែលធ្វើឲ្យអាមេរិកបារាំងហើយនឹងអង់គ្លេសភ័យបារម្ភខ្លាំងពីការផ្ទុះជាលើកទី2សង្គ្រាមអ៊ីស្រាអែលហើយនឹងលីបង់នៅថ្ងៃអង្គារកងទ័ពអ៊ីស្រាអែលបានអះអាងថានៅមួយថ្ងៃមុនខ្លួនគឺបានបើកការវាយប្រហារទៅលើទីតាំងជាង10កន្លែងរបស់ក្រុមហេសប៊ូឡាដូចជាឃ្លាំងស្តុកអាវុធហើយនឹងទីតាំងយោធាបើតាមកងទ័ពអ៊ីស្រាអែលការវាយប្រហារតាមផ្លូវអាកាសហើយនឹងជើងគោកទៅក្នុងទឹកដីភាគខាងត្បូងលីបង់កាលពីយប់ថ្ងៃច័ន្ទគឺបានសម្លាប់ភេរវជនហេសប៊ូឡាម្នាក់ការវាយប្រហាររបស់អ៊ីស្រាអែលចូលទៅក្នុងទឹកដីលីបង់នេះគឺធ្វើឡើងនៅតែប្រមាណម៉ោងក្រោយដែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានសន្យាវាយប្រហារយ៉ាងចាស់ដៃដើម្បីសងសឹកទៅនឹងការបាញ់គ្រាប់រ៉ុកកែតទៅលើទីលានទាត់បាល់មួយនៅទឹកដីហ្គូឡង់ដែលបានសម្លាប់កុមារអ៊ីស្រាអែល12នាក់កាលពីថ្ងៃសៅរ៍ទី27កក្កដាដោយសារតែខ្លាចមានសង្គ្រាមផ្ទុះឡើងនៅលីបង់នេះក្រុមហ៊ុនអាកាសចរអឺរ៉ុបមួយចំនួនដូចជា Air France ហើយនិង Lufthansa ជាដើមបានប្រកាសផ្អាកការហោះហើររបស់ខ្លួនទៅប្រទេសលីបង់អ៊ីស្រាអែលហើយនិងអាមេរិកបានចោទប្រកាន់ពួក Hezbollah លីបង់ថាជាអ្នកបាញ់ក្រូកែតសម្រាប់មនុស្សនៅហ្គូឡង់ទឹកដីស៊ីរីដែលអ៊ីស្រាអែលបានរំលោភកាត់យកមកគ្រប់គ្រងដោយខុសច្បាប់បើតាមអ៊ីស្រាអែលគ្រាប់រ៉ុកកែតដែលធ្លាក់ទៅលើទីលានទាត់បាល់នៅក្នុងទឹកដីហ្គូឡង់គឺជាប្រភេទរ៉ុកកែតផលិតនៅប្រទេសអ៊ីរ៉ង់ដែលជាអ្នកគាំទ្រចលនា Hezbollah នៅលីបង់ក្រុម Hezbollah លីបង់បានបដិសេធការចោទប្រកាន់របស់អ៊ីស្រាអែលក៏ប៉ុន្តែទទួលស្គាល់ថាខ្លួនគឺបានបាញ់ស្រោចរ៉ុកកែតទៅលើភូមិនៅភាគខាងជើងអ៊ីស្រាអែលនៅថ្ងៃអង្គារម្សិលមិញដើម្បីសងសឹកទៅនឹងការវាយប្រហាររបស់អ៊ីស្រាអែលម្យ៉ាងដោយសារតែខ្លាចការវាយប្រហារសងសឹករបស់អ៊ីស្រាអែលនេះក្រុមហេសប៊ូឡាផ្ទាល់នៅដើមសប្តាហ៍នេះគឺបានប្រកាសជម្លៀសប្រជាជនរបស់ខ្លួនចេញពីភាគខាងត្បូងរបស់លីបង់ដែលអាចជាគោលដៅវាយប្រហាររបស់កងទ័ពអ៊ីស្រាអែលចង់ឬមិនចង់ការវាយប្រហារកាន់តែជ្រៅរបស់អ៊ីស្រាអែលទៅក្នុងទឹកដីលីបង់ដើម្បីសងសឹកនឹងក្រុមហេសប៊ូឡាកំពុងតែធ្វើឲ្យសហគមន៍អន្តរជាតិព្រួយបារម្ភពីការផ្ទុះសង្គ្រាមអ៊ីស្រាអែលហើយនឹងលីបង់អាមេរិកបារាំងហើយនិងអង់គ្លេសបានទាមទារឲ្យភាគីទាំងពីរគឺអ៊ីស្រាអែលហើយនិងលីបង់បន្តអត់ធ្មត់កុំឲ្យធ្លាក់ខ្លួនទៅក្នុងភ្នក់ភ្លើងសង្គ្រាមដោយសារតែក្រុមហេសប៊ូឡាសួរថាតើអ៊ីស្រាអែលអាចអត់ធ្មត់ទប់ខ្លួនបានប៉ុណ្ណានៅចំពោះមុខការវាយប្រហារគ្រាប់រ៉ុកកែតរបស់ពួកហេសប៊ូឡាជារៀងរាល់ថ្ងៃនោះបើតាមអ្នកជំនាញនៅវិទ្យាស្ថានអ៊ីស្រាអែលស្ដីពីសន្តិសុខជាតិការវាយប្រហារទ្រង់ទ្រាយធំណាមួយរបស់អ៊ីស្រាអែលទៅក្នុងទឹកដីលីបង់នឹងបង្កឲ្យមានការខូចខាតដ៏ធ្ងន់ធ្ងរនៅក្នុងទឹកដីលីបង់ក៏ប៉ុន្តែអ៊ីស្រាអែលទំនងជានឹងមិនបង្ករឿងឲ្យធំនោះទេពីព្រោះថាម្យ៉ាងអ៊ីស្រាអែលគឺត្រូវការភ្លើងខៀវពីអាមេរិកដែលជាអ្នកគ្រប់គ្រងធំរបស់ខ្លួនមួយវិញទៀតអ៊ីស្រាអែលដែលកំពុងតែជាប់ដៃប្រយុទ្ធប្រឆាំងទៅនឹងក្រុមហាម៉ាស់នៅទឹកដីហ្គាហ្សាពិតជាមិនចង់លុងខ្លួនធ្វើសង្គ្រាមធំមួយទៀតនៅក្នុងទឹកដីលីបង់នោះទេគេអនុញ្ញាតថាដោយប្រកាសសងសឹកខ្លាំងៗនៅក្រៅពេលដែលក្រូកែតធ្លាក់ទៅលើទីលានបាល់ទាត់នៅក្នុងទឹកដីហ្គូឡង់អ៊ីស្រាអែលគឺគ្រាន់តែចង់និយាយកំញោញដើម្បីឲ្យក្រុមហេសប៊ូឡាខ្លាចបន្ថយដៃវាប្រហារចូលទៅក្នុងទឹកដីអ៊ីស្រាអែលតែប៉ុណ្ណោះ